ជម្រាបសួរអតិថិជនរបស់បរិយាជនអទ្រព្យសៀមរាបអង្គរនេះគឺជាគម្រោងផ្ទះវីឡាតូលអិលដែលមានទីតាំងនៅក្បែរផ្សារទំនើបម៉ាក្រូខេត្តសៀមរាបចម្ងាយត្រឹមតែ800ម៉ែត្រជាពិសេសគឺនៅជាប់នឹងហាងកាហ្វេចេស្តាដែលល្បីប្រចាំក្រុងសៀមរាបផងដែរសម្រាប់វីឡាតូលអិលនេះគឺមានបរិវេណធំទូលាយដែលមានការសាងសង់នៅលើទំហំសាច់ដីចាប់ពី12ម៉ែត្រគុណនឹង22ម៉ែត្រនិងទំហំសាច់ផ្ទះ9ម៉ែត្រគុណនឹង12ម៉ែត្រដែលមានការបញ្ចុះតម្លៃរហូតដល់10%សម្រាប់ការបំផ្ដាច់ជាបន្តចូលទៅមើលនៅផ្នែកខាងក្នុងផ្ទះជាមួយនឹងនាងខ្ញុំនេះគឺជាបរិវេណខាងក្នុងផ្ទះមានសភាពស្រស់ស្អាតមែនទែនសម្រាប់នេះផងដែរគឺជាបន្ទប់ទទួលភ្ញៀវដែលមានការរៀបចំជាមួយនឹងសាឡុងយ៉ាងស្រស់ស្អាតនិងបន្តទៀតទៅមើលជាមួយនឹងតុញ៉ាំអាហាររួមជាមួយនឹងមីនីបាវិញម្ដងសម្រាប់កន្លែងតុញ៉ាំអាហារគឺអតិថិជនអាចរៀបចំជាតុញ៉ាំអាហារបានជាលក្ខណៈជួបជុំគ្រួសារបានយ៉ាងងាយស្រួលរួមជាមួយនឹងមីនីបាយ៉ាងស្រស់ស្អាតទៀតផងជាបន្តទៅមើលជាមួយនឹងផ្នែកផ្ទះបាយវិញម្ដងគឺមានការរៀបចំជាលក្ខណៈដាច់ដោយឡែកងាយស្រួលក្នុងការចម្អិនអាហារមិនធ្វើឲ្យមានក្លិនចូលទៅដល់ផ្នែកខាងក្នុងផ្ទះសម្រាប់នៅផ្នែកខាងក្រៅនេះគឺយើងមាននៅសល់ដីធំទូលាយដែលអាចងាយស្រួលដើរទៅកាន់ផ្នែកខាងមុខបានទៀតផងជាបន្តយើងមកមើលជាមួយនឹងផ្នែកបន្ទប់គេងរួមជាមួយនឹងបន្ទប់ទឹកនៅជាន់ខាងក្រោមសម្រាប់បន្ទប់នៅជាន់ខាងក្រោមនេះគឺអតិថិជនអាចដាក់រៀបចំជាអីវ៉ាន់ឬក៏ស្នាក់នៅបានផងដែរមានការរៀបចំជាបន្ទប់ទឹកមួយរួមជាមួយនឹងទូនៅក្រោមជាដើមផងដែរឥឡូវនេះយើងទៅមើលជាមួយនឹងបន្ទប់គេងនៅជាន់ខាងលើវិញម្ដងនេះគឺជាបន្ទប់គេងមេគ្រួសារចូលមកដល់គឺមានបរិវេណធំទូលាយមែនទែនគួរឲ្យចង់ស្នាក់នៅតែម្ដងសម្រាប់បន្ទប់មេគ្រួសារនេះគឺមានការរៀបចំជាវេរ៉ង់ដាដែលអាចឲ្យអតិថិជនមើលជាមួយនឹងទេសភាពនៅក្នុងបុរីក៏ដូចជាស្រូបយកខ្យល់អាកាសបានផងដែរសម្រាប់នៅខាងនេះវិញគឺមានការរៀបចំជាមួយនឹងទូដេក័រដាក់ខោអាវនិងទូសម្អាងរបស់បងបងស្រីៗនិងមានការរៀបចំជាបន្ទប់ទឹកមួយយ៉ាងធំទូលាយស្រស់ស្អាតទៀតផងជាបន្តយើងទៅកាន់ជាមួយនឹងបន្ទប់គេងទី2សម្រាប់បន្ទប់គេងទី2នេះស្រស់ស្អាតដូចគ្នាមានការរៀបចំជាបង្អួចយ៉ាងធំទូលាយងាយស្រួលឲ្យពន្លឺចូលបានយ៉ាងគ្រប់គ្រាន់ជាពិសេសនឹងមានការរៀបចំជាបន្ទប់ទឹកមួយផងដែរចូលមកកាន់បន្ទប់គេងទី3ដែលជាបន្ទប់គេងចុងក្រោយគឺចូលមកដល់គឺលក្ខណៈបែបកាឈូកតែម្ដងមានការរៀបចំជាបង្អួចធំទូលាយរួមជាមួយនឹងទូខោអាវហើយនិងបន្ទប់ទឹករួចរាល់មួយផងដែរសម្រាប់ព័ត៌មានលម្អិតអតិថិជនអាចធ្វើការទំនាក់ទំនងមកកាន់ការិយាល័យផ្នែកលក់ដែលមានទីតាំងនៅខាងកើតជាខាងត្បូងផ្សារទំនើបម៉ាក្រូចម្ងាយត្រឹមតែ800ម៉ែត្រសូមអរគុណសូមជម្រាបលា។